เตรียมคล้ายជាអ្នកសរសេររៀបរៀងនិងនិពន្ធដោយកវីជើងព្រៃរចនាក្របដោយជាសុធាពិនិត្យអក្ខរាវិរុទ្ធដោយកញ្ញាទុំពិសិដ្ឋវគ្គបញ្ចប់ជាអ្នកសរសេរតាមអនឡាញបច្ចុប្បន្នកំណើននៃអ្នកសរសេរមានច្រើនគួរកត់សម្គាល់ជាពិសេសអ្នកសរសេរតាមប្រព័ន្ធបណ្ដាញសង្គមផ្សេងៗដូចជា Facebook ជាដើមខ្ញុំពិតជាសប្បាយចិត្តមែនទែនដែលប្រទេសយើងសម្បូរទៅដោយអ្នកសរសេរច្រើនបែបនេះហើយមួយវិញទៀតគឺការចែករំលែកតាមប្រព័ន្ធអ៊ីនធឺណិតមានការផ្សព្វផ្សាយយ៉ាងទូលំទូលាយដែលវាជាភាពងាយស្រួលមួយសម្រាប់អ្នកដែលគ្មានថវិកាទិញសៀវភៅអានបានអានដោយឥតគិតថ្លៃទឹកចិត្តដែលចែករំលែកសំណេរតាមអ៊ីនធឺណិតគឺអាចនិយាយបានថាវាពិតជាទូលំទូលាយជាងផ្ទៃមេឃទៅទៀតព្រោះវាមិនងាយស្រួលដូចយើងអាននោះទេការសរសេរតាមប្រព័ន្ធអ៊ីនធឺណិតនេះជាចំណង់ចំណូលចិត្តដំបូងបំផុតរបស់ខ្ញុំដែលវាកើតក្នុងក្រអៅបេះដូងដោយក្តីស្រឡាញ់ខ្ញុំតែងតែចំណាយពេលសរសេរព្រាងជាច្រើនម៉ោងនៅក្នុងសៀវភៅចំណាយពេលអង្គុយគិតដើរគិតដេកគិតដើម្បីយកវាមកសរសេរចែករំលែកក្នុង Facebook ហើយពេលដែលខ្ញុំចែករំលែកវាហើយវាធ្វើឲ្យខ្ញុំមានអារម្មណ៍ជ្រះថ្លាក្នុងការចែករំលែកខ្លាំងណាស់ប៉ុន្តែអ្វីដែលធ្វើឲ្យខ្ញុំគ្មានកម្លាំងសម្រាប់សរសេរបន្តទៀតនោះគឺមិនមានអ្នកអានមិនដឹងថាគេមិនឃើញឬគេធ្វើមិនឃើញការចែករំលែកចូលទៅក្នុង Facebook គោលបំណងធំបំផុតគឺចង់ឲ្យអ្នកដទៃទៀតបានអាននៅស្នាដៃរបស់យើងថាតើការសរសេររបស់យើងវាមានការអភិវឌ្ឍដល់កម្រិតណាហើយវាមានទម្ងន់ហើយឬនៅប៉ុន្តែមិនសូវមានអ្នកអានអត្ថបទទាំងនោះទេពេលខ្លះសឹងតែសម្រេចចិត្តថាជប់សរសេរម្ដងទៅហើយព្រោះបើព្យាយាមសរសេរព្យាយាមចែករំលែកក៏គ្មានអ្នកអានដែរតើប្រឹងប្រែងដើម្បីអ្វីទោះជាយ៉ាងណាក៏ដោយមានអ្នកអានឬគ្មានអ្នកអានក៏មិនត្រូវយកវាជាឧបសគ្គមករារាំងក្តីស្រមៃរបស់យើងដែរទោះមិនសូវមានអ្នកអានច្រើនដោយគេអ្នកល្បីក៏ដោយក៏មិនចោះចាញ់ត្រឹមនេះដែរបើពេលនេះយើងមានតែម្នាក់ដែលអានសំណេរយើងក៏ដោយម្នាក់នេះហើយដែលជាថ្នាំពោកម្លាំងសម្រាប់យើងបន្តដំណើរការសរសេរបន្តទៀតចាប់ផ្ដើមពីម្នាក់ចែករំលែកទៅម្នាក់នោះសំណេររបស់យើងនឹងកាន់តែមានអ្នកអានកាន់តែច្រើនប៉ុន្តែបើយើងមើលរំលងអ្នកអានតែម្នាក់របស់យើងនោះយើងនឹងបាត់បង់ឱកាសដ៏ធំសម្រាប់ថ្ងៃអនាគតជាអ្នកសរសេរត្រូវតែមានពាក្យថាអត់ធ្មត់ខំមើលសរសេរបើទោះបីជាទឹកភ្នែកស្រក់លើក្រដាសក៏ដោយក៏មិនត្រូវឈប់សរសេរឡើយបើទឹកភ្នែកស្រក់លើក្រដាសច្រើនកាលណាទម្ងន់នៃមនោសញ្ចេតនាក៏ច្រើនដោយទឹកភ្នែកនោះដែរបើញើសស្រក់ច្រើនកាលណានោះវាបានបញ្ជាក់អំពីការខិតខំប្រឹងប្រែងដើម្បីធ្វើដំណើរឆ្ពោះទៅរកគោលដៅកាន់តែខ្លាំងហើយការចាប់ផ្ដើមតែងតែនឿយហត់បើយើងមិនទាន់ដល់គោលដៅទេហើយបើពេលនេះយើងនៅតែហត់នោះបានន័យថាយើងមិនទាន់ដល់គោលដៅនោះទេអញ្ចឹងមានតែយើងប្រឹងប្រែងបន្ថែមទៀតត្រឹមនឹងការរិះគន់អំណាចនៃអ្នកគាំទ្រគឺជាដួងព្រលឹងនៃអ្នកសរសេរគ្រប់រូបក្នុងការបោះជំហានដើម្បីឈានទៅរកភាពល្បីល្បាញអ្នកគាំទ្រគឺជាមនុស្សម្នាក់ដែលអាចសម្រេចក្តីស្រមៃរបស់អ្នកសរសេរគ្រប់រូបឲ្យមានកម្លាំងក្នុងការសរសេរបន្ថែមទៀតប៉ុន្តែសម្រាប់យើងដែលអ្នកទៅតែរៀនសរសេរថ្មីថ្មោងច្បាស់ណាស់កិច្ចមិនផុតអំពីពាក្យរិះគន់ឡើយការរិះគន់មានពីរប្រភេទគឺការរិះគន់បែបស្ថាបនានិងការរិះគន់បែបចិនពន្លិចបើអ្នកកំពុងស្ថិតក្នុងកាលៈទេសៈដែលត្រូវមនុស្សគ្រប់មជ្ឈស្ថានមើលងាយសំណេរថាសំណេរគ្មានន័យខ្លឹមសារចូលអ្នកកុំអន់ស្រពោនចិត្តធ្វើអ្វីព្រោះនេះគ្រាន់តែជាការធ្វើតេស្តទឹកចិត្តនិងបេះដូងរបស់អ្នកប៉ុណ្ណោះបើអ្នកពិតជាចង់ក្លាយជាអ្នកសរសេរមួយរូបពិតមែនអ្នកនឹងមិនបោះបង់វាឡើយសូមយកការរិះគន់បែបចិនពន្លិចមកធ្វើជាកម្លាំងជំរុញទឹកចិត្តឲ្យដូចជារថយន្តដែលបំពាក់ប្រព័ន្ធហ្គាសអីចឹងដែរស៊ូលះបង់ទឹកភ្នែកល្អនៅក្នុងភ្នែកចូលខ្លះដើម្បីបង្កើនទឹកភ្នែកថ្លាឆ្វង់មួយទឹកភ្នែកធ្វើជាស័ក្តិសិទ្ធិក្នុងការសម្រេចចិត្តតាំងចិត្តស៊ូត្រៀមជំនះពាក្យរិះគន់គ្មាននរណាអាចគេចផុតពីពាក្យរិះគន់ឡើយមិនថាគ្រូបង្រៀនអ្នកសិល្បៈកម្មករអ្នកនិពន្ធរដ្ឋាភិបាលសម្ដេចជាដើមគឺមិនអាចគេចផុតឡើយបើគេរិះគន់សំណេររបស់យើងថាជាសំណេរអន់យើងគួរតែអានសំណេរខ្លួនឯងឡើងវិញហើយពិនិត្យមើលចំណុចខ្សោយសំណេររបស់យើងថាតើវានៅខ្វះចន្លោះត្រង់ណាខ្លះមិនមែនឲ្យតែគេរិះគន់ហើយក៏រត់ទៅសំងំអន់ចិត្តក្នុងបន្ទប់ឈប់សរសេរនោះទេបើលើកនេះអ្នកសរសេរមានគេរិះគន់ម្នាក់អ្នកត្រូវតែត្រឡប់ទៅអានសៀវភៅមួយក្បាលឲ្យចប់ហើយចាំត្រឡប់មកសរសេរសាក់លបង
ជាថ្មីម្ដងទៀតកាន់តែអានកាន់តែធ្វើឲ្យសំណេររបស់អ្នកមានខ្លឹមសារមានទម្ងន់នៅក្នុងនោះខ្លាំងជាងមុនសងសឹកនឹងពាក្យរិះគន់របស់អ្នកដទៃដោយការត្រឡប់មកអានសៀវភៅបន្ថែមទៀតគុំសងសឹកដោយការចងគំនុំនឹងគ្នាព្រោះវាគ្មានអ្វីរីកចម្រើនសម្រាប់ខ្លួនយើងនោះទេមនុស្សធម្មតាតែងតែសងសឹកនឹងនរណាម្នាក់ដោយការចងគំនុំនឹងគ្នាប៉ុន្តែសម្រាប់យើងដែលជាអ្នកស្រឡាញ់ឬមានក្តីស្រមៃចង់ខ្លាចជាអ្នកសរសេរមួយរូបដូច្នេះយើងត្រូវតែសងសឹកដោយការត្រឡប់មកសរសេរសំណេរមួយដែលមានអត្ថន័យខ្លឹមសារកាន់តែមានទម្ងន់ជាងមុនដើម្បីយកឈ្នះការរិះគន់មួយនេះការរិះគន់បែបស្ថាបនាមិនមែនជាបញ្ហាសម្រាប់អ្នកសរសេរនោះទេតែវាគឺជាធម៌ពលអស្ចារ្យមួយដែលប្រាប់យើងពីចំណុចខ្វះខាតរបស់យើងផ្ទាល់បើមានអ្នករិះគន់បែបនេះច្រើនពេកដូចជាឱសថសម្រាប់លេបឲ្យคล้ายជាអ្នកសរសេរមួយរូបក្នុងពេលបច្ចុប្បន្ននិងពេលអនាគតអញ្ចឹងអ្នកសរសេរឬអ្នកនិពន្ធនរណាក៏ប្រាថ្នាចង់បានដែរប៉ុន្តែវាមិនងាយស្រួលក្នុងការធ្វើដំណើរទៅក្បែរវាឬទៅឲ្យដល់វាណាស់អ្នកខ្លះក្នុងមួយជីវិតអាចសរសេរបានសៀវភៅតែមួយក្បាលប៉ុណ្ណោះហើយខ្លះទៀតក៏ស្លាប់ទៅដោយមិនបានបន្សល់ទុកអ្វីជាស្នាដៃផងដែរពាក្យថាស្លាប់ខ្លួនតែឈ្មោះនៅគឺមិនងាយនឹងមាននរណាអាចធ្វើបានទេដូច្នេះបើចង់ឲ្យឈ្មោះនៅត្រូវតែបន្សល់ទុកស្នាដៃហើយស្នាដៃនោះទេសោតត្រូវតែជាស្នាដៃដែលមានប្រយោជន៍សម្រាប់ប្រទេសជាតិមាតុភូមិរបស់ខ្លួនកុំលក់ឧត្តមគតិចង់បិចរបស់អ្នកនិពន្ធមុតជាងដាវកំភ្លើងរបស់ទាហានហើយទឿខ្ទាជាងសំលេងមេដឹកនាំទៀតផងនេះបើយោងតាមសៀវភៅកំរងស្មេបណ្ដុំទស្សនៈសហនិពន្ធបន្ទាប់ពីអ្នកនយោបាយគឺជាអ្នកនិពន្ធនេះឯងដែលគេតែងតែព្រួយបារម្ភចំពោះវាសនារបស់ជាតិអ្នកនយោបាយគឺជាអ្នកគិតគូរវាសនាជាតិហើយអ្នកគិតគូររឿងជាតិត្រូវតែជាមនុស្សដែលមានសមត្ថភាពពិតប្រាកដនិងតម្កល់ជីវិតសម្រាប់ជាតិបើនយោបាយល្អជាតិនឹងសុខសាន្តរុងរឿងតែបើនយោបាយអន់ថយប្រទេសជាតិនឹងដុនដាបបន្ទាប់ពីអ្នកនយោបាយគឺអ្នកនិពន្ធគឺជាអ្នកបណ្ដុះស្មារតីដ៏ល្អបំផុតបន្ទាប់ពីគ្រូបង្រៀនតាមរយៈសំណេរទឹកខ្មៅរបស់ខ្លួនអ្នកនិពន្ធអាចធ្វើឲ្យប្រទេសជាតិមួយរីកចម្រើនបានតាមរយៈចុងបិចរបស់ខ្លួនហើយក៏អាចធ្វើឲ្យជាតិមួយវិនាសផងដែរតាមរយៈចុងបិចរបស់ខ្លួននេះឯងប្រសិនអ្នកនិពន្ធរូបនោះព្យាយាមបង្កប់ព្យុះបង្កើតភ្លៀងមកបោកបក់អ្នកអានគ្រប់រូបឲ្យឆ្លក់ងវែងតាមរយៈពិភពសំណេរធ្វើជាអ្នកនិពន្ធត្រូវតែមានឧត្តមគតិយកជាតិជាធំជាងអ្វីៗទាំងអស់កុំយកសមត្ថភាពរបស់ខ្លួនលក់ឲ្យនរណាម្នាក់កុំយកសំណេរទឹកខ្មៅរបស់ខ្លួនទៅដោះដូរនឹងអំណាចបនស័កមាសប្រាក់ហើយព្យាយាមសរសេរចាញ់មកនៅអ្វីដែលមិនពិតសរសេរបំផ្លើសការពិតជាដើមអ្នកនិពន្ធគួរតែតម្កល់ចិត្តឲ្យនៅកណ្ដាលហើយសរសេរដោយសេរីមិនស្ថិតក្រោមការគៀបសង្កត់បញ្ជារបស់នរណាឡើយដូចជាកវីម្ចាស់ស្ទឹងសង្កែលោកគង់ប៊ុនឈឿនបានពោលថាក្នុងមួយជីវិតឥតប្រាថ្នាអ្វីក្រៅពីសេរីក្នុងការសរសេរបើយើងដែលជាអ្នកសរសេរខ្វះឧត្តមគតិសម្រាប់ជួយជាតិហើយនោះតើសំណេររបស់យើងនឹងទៅជាយ៉ាងណាតើកូនចៅជំនាន់ក្រោយដែលមកបើសៀវភៅដែលយើងបានសរសេរនោះគេអាចមានឧត្តមគតិជួយជាតិដោយរបៀបណាបើអ្នកនិពន្ធជំនាន់មុនបានលក់ឧត្តមគតិខ្លួនដើម្បីអំណាចបុណ្យស័ក្តិបាត់ទៅហើយនោះនេះគឺជាគ្រោះថ្នាក់មួយដែលយើងគួរតែប្រុងប្រយ័ត្នឲ្យមែនទែនចំពោះរឿងអ្នកនិពន្ធនេះអ្នកនយោបាយមិនមែនសិតតែជាមនុស្សល្អទាំងអស់នោះទេហើយអ្នកនិពន្ធក៏មិនមែនល្អទាំងអស់នោះដែរគឺតែមានជនខិលខូចខ្លះព្យាយាមបង្កគ្រោះកាចដល់សង្គមហើយយើងក៏មិនត្រូវធ្វើឲ្យជាមួយនឹងរឿងទាំងអស់នោះដែរព្រោះនៅពេលដែលអំពើអាក្រក់កើតឡើងហើយមនុស្សល្អមិនអើពើគឺអំពើអាក្រក់នឹងកាន់តែរីកដុះដាលឡើងទស្សនៈ365ថ្ងៃបើអ្នកនិពន្ធដែលជាអ្នកមានការស្រឡាញ់និងចង់បណ្ដុះធនធានមនុស្សតាមរយៈសំណេរពិតមែនគឺមិនត្រូវសរសេរក្រោមការបង្កឹបបញ្ជារបស់ជនខិលខូចឡើយអ្នកស្នេហាជាតិពិតប្រាកដតែងសុខចិត្តលះបង់ជីវិតដើម្បីជាតិអ្នកចង់ខ្លាចជាអ្នកនិពន្ធពិតប្រាកដគឺតែព្យាយាមអភិវឌ្ឍការសរសេររបស់ខ្លួនជានិច្ចដោយគ្មានការគៀបសង្កត់ពីនរណាម្នាក់ឡើយចុងក្រោយឧត្តមគតិនៅតែសំខាន់សម្រាប់មនុស្សម្នាក់មិនមែនសំខាន់សម្រាប់តែអ្នកនិពន្ធនោះឡើយគឺគ្រប់គ្នាត្រូវមានឧត្តមគតិជាតិនិយមធ្វើ
ធ្វើអ្វីដើម្បីជាតិធ្វើអ្វីដើម្បីក្តីសុខរួមគ្នាព្រោះបើជាតិសុខសាន្តអ្នកនិពន្ធប្រជាជនក៏សុខសាន្ត កសាងប្រជាប្រិយអ្នកសរសេរមិនអាចសរសេរបានទេបើគ្មានអ្នកអានហើយអ្នកអានក៏គ្មានអ្វីអានដែរបើគ្មានអ្នកសរសេរនោះអ្នកអាននិងអ្នកសរសេរប្រៀបបានដូចជាទឹកនិងត្រីប្រៀបដូចជាឃ្មុំនិងផ្កាប្រៀបដូចជាទីព្រឹក្សាជាជំរកនៃសត្វព្រៃអីចឹងដែរបើគ្មានទឹកគឺគ្មានជីវិតរបស់ត្រីរស់នៅឡើយបើគ្មានផ្កាទេឃ្មុំក៏មិនអាចធ្វើសម្បុកដែលមានក្បាលទឹកយ៉ាងផ្អែមឆ្ងាញ់បានដែរបើការកាប់ព្រៃឈើនៅតែបន្តកាប់រហូតដល់អស់ព្រៃនោះជីវិតរបស់សត្វព្រៃដែលរស់នៅទាំងប៉ុន្មាននឹងប្រែក្លាយជាផុតពូជអស់ជាមិនខានបើមានតែអ្នកសរសេរប៉ុន្តែគ្មានអ្នកអានមិនយូរហើយក៏មិនឆាប់អ្នកក៏អស់កម្លាំងហើយលេងបន្តវាទៀតអ្នកសរសេរអាចសរសេរដោយខ្លួនឯងបានហើយក៏អាចអានដោយខ្លួនឯងបានដែរព្រោះថាអ្នកសរសេរគឺជាអ្នកអានប៉ុន្តែចំពោះអ្នកអានវិញប្រសិនបើគ្មានអ្នកសរសេរហើយតើបានអ្វីនឹងអានទីទៅចំពោះអ្នកសរសេរក៏ត្រូវតែព្យាយាមកសាងប្រជាប្រិយភាពរបស់ខ្លួនឲ្យគេស្គាល់កាន់តែច្រើនផងដែរព្រោះបើយើងមានប្រជាប្រិយភាពស្នាដៃរបស់យើងនឹងអាចបញ្ជ្រាបចូលក្នុងខួរក្បាលរបស់អ្នកអានបានលឿននិងរហ័សបំផុតព្រោះឥទ្ធិពលនៃអ្នកមានប្រជាប្រិយភាពតែអ្នកធ្វើឲ្យមនុស្សដែលគាំទ្រល្អឬអាក្រក់តាមទង្វើដែលខ្លួនប្រព្រឹត្តដើម្បីកសាងធ្វើខ្លួនឲ្យមានប្រជាប្រិយមានវិធី6យ៉ាងដែលយើងអាចយកទៅសាក់លបងបានគឺទី1សំណេរមិនក្អេងក្អាងទី2មិនសរសេរអ្វីដែលខ្លួនមិនដឹងទី3ធ្វើជាអ្នកសរសេរមានឧត្តមគតិទី4ធ្វើខ្លួនជាគំរូល្អដល់មជ្ឈដ្ឋានជុំវិញទី5ត្រូវវឹកហាត់ស្នាដៃសំណេររាល់ថ្ងៃ6សរសេរចង្អុលផ្លៅមិនមែនសរសេរបញ្ជាចង់កសាងប្រជាប្រិយភាពមិនមែនងាយស្រួលនោះទេហើយវាក៏មិនពិបាកពេកដែរព្រោះសប្តាហ៍ថ្ងៃនេះបច្ចេកវិទ្យាកាន់តែទំនើបដូច្នេះការកសាងប្រជាប្រិយគឺអាចមានភាពងាយស្រួលមួយកម្រិតដែរការមានប្រជាប្រិយភាពឬគ្មានប្រជាប្រិយវាមិនផ្ដោតសំខាន់ទៅតែ6ចំណុចនោះទេគឺវាផ្ដោតសំខាន់លើពាក្យថាតស៊ូប្រឹងប្រែងអត់ធ្មត់និងវឹកហាត់តែប៉ុណ្ណោះអ្នកអាចសាកល្បងសរសេរសំណេរបង្ហោះចូលទៅក្នុងបណ្ដាញសង្គមផ្សេងៗដូចជា Facebook YouTube និងបណ្ដាញសង្គមផ្សេងៗទៀតតាមដែលអាចធ្វើទៅបានធ្វើជាអ្នកសរសេរកុំកំណាញ់ក្នុងការចែករំលែកបើសរសេរបានកាន់តែច្រើនបង្ហោះកាន់តែច្រើនចូលទៅក្នុងសង្គមទាំងនោះមិនយូរទេអ្នកនឹងមានអ្នកស្គាល់ច្រើនជាមិនខានស្របពេលដែលគេស្គាល់ច្រើននេះផងដែរត្រូវរក្សាតម្លៃរបស់ខ្លួនឲ្យបានល្អផងដែរព្រោះប្រជាប្រិយវាមិនស្ថិតស្ថេរនៅគង់វង្សរហូតឡើយវានៅជាមួយយើងលុះត្រាណាតែយើងឲ្យតម្លៃវាបើយើងព្យាយាមធ្វើខ្លួនឲ្យអស់តម្លៃហើយនោះប្រជាប្រិយភាពនឹងត្រឡប់ទៅរកកន្លែងដើមវិញជាមិនខានសំបីតែអ្នកចម្រៀងក៏ដោយក៏គង់តែធ្លាក់ប្រជាប្រិយដែរទោះជាអ្នកច្រៀងពីរោះយ៉ាងណាក៏ដោយបើចរិតអន់ហើយគ្មាននរណាគាំទ្រទេឡើយហើយអ្នកសរសេរក៏ដូចគ្នាទោះទឹកខ្មៅដែលយើងសរសេរទៅល្អយ៉ាងណាក៏ដោយបើកាយវិការចរិយាយើងក្អេងក្អាងកងកាយហើយនោះគេប្រកាសជាខ្ពើមលេងចង់អានស្នាដៃយើងជាមិនខានទេលះបង់កិច្ចការកំពេកកំពុកដើម្បីកិច្ចការធំមនុស្សម្នាក់មិនអាចធ្វើកិច្ចការ4-10ក្នុងពេលតែមួយបាននោះទេតែមនុស្សម្នាក់អាចសម្រេចកិច្ចការ4-10ឬច្រើនបានក្នុងមួយជីវិតរបស់គេកិច្ចការធំត្រូវការលះបង់ធំហើយត្រូវការដើមទុនធំផងដែរកូនក្មេងតែងចូលចិត្តធ្វើកិច្ចការណាដែលស្រួលកំពេកកំពុកមិនសូវមានការលំបាកដល់ខ្លួនហើយលទ្ធផលដែលគេទទួលបានគឺជាសមិទ្ធផលកំពេកកំពុកនោះឯងចូលសួរខ្លួនឯងសាកមើលថាតើយើងជាក្មេងឬជាមនុស្សចាស់ទុំកូនក្មេងឬចាស់ទុំមិនសម្គាល់លើអាយុឡើយតែគេសម្គាល់លើចរិតរបស់យើងទៅវិញទេក្មេងខ្លះមានអាយុនៅវ័យក្មេងតែមានការគិតដូចមនុស្សចាស់ក៏អាចចាត់ទុកថាជាមនុស្សចាស់ទុំបានដែររីឯអ្នកធំដែលធ្វើការនៅក្នុងក្រសួងស្ថាប័ននានាក៏មិនសម្គាល់ទៅលើមាធំនោះដែរគឺសម្គាល់ទៅលើឋានៈតួនាទីរបស់អ្នកធ្វើការក្នុងនោះទេតើបើចង់សម្រេចកិច្ចការធំហេតុអ្វីត្រូវឈឺក្បាលមកគិតលើរឿងកំពេកកំពុកបែបនេះ
ធ្វើអ្វីរឿងខ្លះគ្មានប្រយោជន៍សម្រាប់យើងទើបតែសោះតែយើងតែងតែគិតឲ្យធ្វើវាជារឿយៗដោយមិនដឹងថាវាបានស៊ីពេលវេលាយើងអស់ជាច្រើនជារៀងរាល់ថ្ងៃនិយាយបែបនេះមិនមែនចង់ឲ្យយើងមើលងាយទៅលើការងារតូចតាចនោះទេតែយើងត្រូវមើលថាតើការងារណាដែលផ្ដល់ប្រយោជន៍សម្រាប់កិច្ចការធំរបស់យើងព្រោះការងារធំអាចធ្វើបានសម្រេចជោគជ័យលុះត្រាណាតែមានកិច្ចការតូចតាចជាច្រើនវាប្រៀបដូចជាយើងដកស្មៅដែលដុះក្នុងស្រោចអីចឹងដែរប្រសិនជាយើងព្យាយាមដកស្មៅម្ដងបន្តិចរហូតអស់មួយស្រែនោះយើងនឹងទទួលបានលទ្ធផលគឺស្រោចស្រែលូតលាស់បានល្អប៉ុន្តែបើក្នុងស្រែសម្បូរទៅដោយស្មៅជាច្រើនហើយយើងមិនព្យាយាមដកស្មៅនោះទេតែយើងបែរទៅលើទំនប់តបភ្លឺស្រែទាំងដែលគ្មានទឹកលិចវិញនោះយើងក៏មិនអាចឃើញស្មៅដែលដុះក្នុងស្រោនោះអស់ឡើយហើយកិច្ចការធំរបស់យើងដែលចង់ឃើញស្រោលូតលាស់ល្អក៏មិនទទួលបានជោគជ័យដែរយ៉ាងណាមិញក្នុងការធ្វើកិច្ចការធំអ្វីមួយក៏ដោយយើងតែងផ្ដើមចាញ់អំពីកិច្ចការតូចតាមដំណាក់កាលរបស់វាតែយើងក៏ត្រូវចេះទម្លាក់ចូលនៅកិច្ចការខ្លះដែលមិនពាក់ព័ន្ធនឹងការងារធំរបស់យើងផងដែរសម្រាប់យើងដែលជាអ្នកសរសេរវិញគឺត្រូវទម្លាក់កិច្ចការអ្វីខ្លះដើម្បីសម្រេចកិច្ចការធំរបស់យើងខ្ញុំសូមឆ្លើយថាវាអាចនឹងមានច្រើនហើយក៏អាចនឹងមានតិចផងដែរទៅតាមមនុស្សម្នាក់អ្នកខ្លះគិតមានកិច្ចការជាច្រើនហើយធ្វើក្នុងពេលតែមួយអ្នកខ្លះក៏មានវិបត្តិក្នុងចិត្តមិនអាចដោះស្រាយចេញបានដែលជាហេតុនាំឲ្យគិតតែមានទឹកចិត្តចង់សរសេរបន្តទៀតពិតមែនហើយបើយើងពិតជាចង់សម្រេចបាននៅសមិទ្ធផលដ៏អស្ចារ្យមួយសម្រាប់ខ្លួនឯងពិតមែនយើងគួរតែដឹងថាតើកិច្ចការដំណាក់កាលតូចណាខ្លះដែលយើងត្រូវឆ្លងកាត់និងដំណាក់កាលតូចណាខ្លះគួរចោលធ្វើកិច្ចការធំមិនមែនធ្វើតែមួយថ្ងៃសម្រេចនោះទេហើយសរសេរសៀវភៅក៏មិនមែនសរសេរតែមួយថ្ងៃសម្រេចបាននោះដែរគឺត្រូវចាញ់អំពីមាតិកាតូចដែលយើងបានរៀបចំវាតាមលំដាប់លំដចំណងជើងតូចនោះនៅក្នុងមាតិការបស់យើងនេះហើយដែលជាផ្លូវនាំយើងទៅរកចំណងជាធំមួយគឺចំណងជើងសៀវភៅដែលយើងសរសេរចប់នេះឯងប្រឡំលោកក៏ដូចគ្នាដែរគឺវាកើតចាញ់អំពីចំណងជើងតូចដែលយើងដាក់តាមភាគនីមួយនៃសាច់រឿងដែលយើងបាននឹកឃើញមករៀបតាមលំដាប់លំដោយតាំងតែពីដើមដល់ចប់ទើបអាចសម្រេចចាញ់ជាប្រឡំលោកមួយក្បាលបាននិយាយឲ្យខ្លីតែម្ដងបើយើងចង់សម្រេចរឿងធំគឺទាមទារឲ្យយើងចេះលះបង់ការងារណាដែលមិនពាក់ព័ន្ធនឹងគោលដៅរបស់យើងចោលបើរវល់តែធ្វើរឿងតូចច្រើនពេកធ្វើម៉េចយើងអាចសម្រេចរឿងធំបានហើយក្នុងរឿងសាមកុកស៊ីម៉ាអ៊ីក៏បាននិយាយផងដែរថាបើត្រឹមរឿងតូចមិនបានទេរឿងធំនឹងខាតសរសេររិះគន់នៅក្នុងសង្គមនេះបើយើងសរសេរតែយល់ស្របរហូតវាគ្មានការរីកចម្រើនអ្វីនោះទេត្បិតអីការយល់ស្របធ្វើឲ្យយើងមានភាពចុះសម្រុងនឹងគ្នាក៏ពិតមែនតែយើងក៏មិនត្រូវយល់ស្របរហូតលែងដឹងថាអ្វីខុសអ្វីត្រូវអ្វីគួរយល់ស្របនិងអ្វីគួរប្រឆាំងនោះដែរជួនកាលពាក្យយល់ស្របរបស់នរណាម្នាក់គឺគ្រាន់តែចង់បានផលប្រយោជន៍អ្វីមួយតែប៉ុណ្ណោះហើយគេបានឡើងធំឯងក៏បានឡើងធំដូចគេដែរចំណែកការរិះគន់វិញគឺតែងតែធ្វើឲ្យនរណាម្នាក់ដឹងពីចំណុចខ្វះខាតរបស់ខ្លួនហើយងាយស្រួលក្នុងការអភិវឌ្ឍអោយចំចំណុចខ្វះខាតរបស់ខ្លួនហើយងាយស្រួលក្នុងការអភិវឌ្ឍត្រូវចំចំណុចផងដែរប៉ុន្តែទោះជាយ៉ាងណាក៏ដោយការរិះគន់ចិនគេយើងក៏មិនត្រូវរិះគន់គ្រប់រឿងនិងរិះគន់ដោយគ្មានសិលធម៌នោះទេយើងត្រូវមានសិល្បៈក្នុងការរិះគន់នរណាម្នាក់ឬរិះគន់អ្វីមួយដោយមិនអោយអ្នកដទៃឈឺចាប់ដោយសារយើងបើយើងអាចរិះគន់ទៅលើនរណាម្នាក់រួចគេមិនឈឺចាប់ដោយពាក្យសម្ដីរបស់យើងហើយគេព្រមកែប្រែខ្លួនទទួលស្គាល់ពាក្យរិះគន់របស់យើងនោះបានន័យថាយើងចេះរិះគន់ដោយមានសិល្បៈហើយការសរសេររិះគន់សូមសរសេរអ្វីដែលជាការពិតទៅបានហើយកុំបំផ្លើសដើម្បីរិះគន់ទៅលើនរណាម្នាក់ដោយមានបំណងអាក្រក់អ្វីមួយដូចជារិះគន់ដើម្បីចិនពន្លិចជាដើមយើងដឹងហើយនៅលើលោកយើងនេះគ្មានអ្វីអាចកំបាំងទោះបីជាមានអាចកំបាំងក៏ដោយមិនយូរមិនឆាប់គង់នឹងអាចលេចឡើងមកនេះសមដូចជាទស្សនៈព្រះពុទ្ធបានលើកឡើងថាមានរបស់3យ៉ាងដែលមិនអាចលាក់បាំងបានយូរ
ទី1គឺព្រះអាទិត្យទី2គឺព្រះច័ន្ទនិងទី3គឺសេចក្តីពិតដូច្នេះអានកំបាំងវាគ្មាននោះទេគ្រាន់តែយូរហើយនឹងឆាប់វានឹងលេចឡើងដោយខ្លួនឯងហើយរាល់ទង្វើរបស់នរណាម្នាក់ក៏ដោយមិនថាមេដឹកនាំមិនថាមេសាសនាមេនយោបាយវាគង់តែលេចចាញ់នៅរូបភាពដែលបោកប្រាស់ប្រជាពលរដ្ឋឬសាសនិកជនដែលជាអ្នកស្ដាប់បង្គាប់បញ្ជាសរុបមកវិញអ្វីដែលជាការពិតយើងគួរតែចេះរិះគន់ដើម្បីកែលម្អចំណុចខ្វះខាតរបស់នរណាម្នាក់តែក៏មិនមែនត្រូវតែរិះគន់រហូតឬក៏ត្រូវប្រឆាំងរហូតនោះដែរយើងត្រូវសង្កេតមើលឲ្យមែនទែនទៅលើអ្វីដែលយើងបានឃើញបានដឹងបានឮរួចវិភាគរកការពិតឲ្យឃើញចាំរិះគន់តាមក្រោយការរិះគន់ដ៏មានប្រសិទ្ធភាពបំផុតនោះគឺប្រាប់ពីចំណុចល្អរបស់គេជាមុនហើយប្រាប់ពីចំណុចដែលពួកគេត្រូវកែលម្អបើធ្វើបែបនេះបានគឺល្អបំផុតជៀសវាងការរិះគន់ទាំងទៅទឹងទឹះងងឹតងងល់គ្មានការគិតពិចារណាឲ្យបានល្អិតល្អន់សរសេរការពិតគុំសរសេរការពារអ្នកវិភាគនយោបាយសង្គមខ្មែរលោកបណ្ឌិតកែមឡៃបានបន្សល់ទុកពាក្យមួយឃ្លាមុននឹងគិតត្រូវបានគេបាញ់សម្លាប់ថាចុងនិយាយការពិតតែគុំនិយាយការពារបើអ្នកស្អប់អំពើពុករលួយបើស្រឡាញ់យុត្តិធម៌បើស្រឡាញ់ប្រទេសជាតិដ៏កំសត់របស់ខ្មែរមួយនេះសូមកុំធ្វើអ្វីដោយគ្រាន់តែការពារនរណាម្នាក់ដើម្បីផលប្រយោជន៍បុគ្គលតែមិនបានគិតដល់ផលប្រយោជន៍រួមក្នុងនាមជាអ្នកសរសេរគឺបានន័យថាយើងគឺជាអ្នកកំណត់វាសនាប្រទេសជាតិមួយឲ្យរីកចម្រើនឬអន់ថយនៅក្នុងស្នាដៃរបស់យើងនេះដូច្នេះរាល់សំណេរគឺយើងមិនមែនចេះតែប៉ាតណាប៉ាតណៃនោះទេសំណេរត្រូវតែមានការសរសេរពីថតភាពសង្គមបើសង្គមបែបណាសំណេរក៏បែបនោះដែរប៉ុន្តែបើយើងក្រឡេកមើលសង្គមខ្មែរយើងវិញមេដឹកនាំមិនថែមទាំងមិនយកចិត្តទុកដាក់ដល់អ្នកនិពន្ធនោះទេតែបែរជាក្តិចត្រួយអ្នកនិពន្ធមិនអោយលូតលាស់ថែមទៀតផងបើមែនទេទៅនៅក្នុងសង្គមយើងនៅសល់តែអ្នកនិពន្ធថ្មីដែលចាប់កំណើតឡើងមកមានគំនិតនៅខ្ចីមិនសមមានការវិភាគល្អិតល្អន់ឬដឹងពីល្បិចកលកខ្វក់របស់ពួកជនក្បត់ជាតិប៉ុណ្ណោះរីឯអ្នកនិពន្ធដែលមានការគិតការវិភាគនិងការសរសេរបានចំចំណុចសរសេរត្រូវរឿងពីបញ្ហានានានៅក្នុងសង្គមបែរជាគេចោទថាសរសេរសំណេរបញ្ចុះបញ្ចូលញុះញង់ក្បត់ជាតិបង្កឲ្យមានភាពច្របូកច្របល់នៅក្នុងសង្គមទៅវិញប៉ុន្តែបើអ្នកនិពន្ធណាសរសេរសរសេរលើកជើងខាងបពពួករបស់គេលើកតម្កើងប្រៀបដូចជាស្ដេចលោកបណ្ឌិតកែមឡៃក៏បានលើកនៅសម្ដីរបស់ប្រជាជនខ្មែរមុខនិយាយបែបនេះថាហេតុអ្វីលោកកែមឡៃនិយាយត្រូវរឿងរបស់សង្គមម្លេះលោកក៏បានតបវិញថាមិនមែនខ្ញុំពូកែនិយាយត្រូវរឿងសង្គមនោះទេប៉ុន្តែមកពីសង្គមនេះមានរឿងជាច្រើនពេកអីចឹងហើយយើងនិយាយអ្វីក៏ត្រូវដែរយ៉ាងណាក៏ដោយឧត្តមគតិរបស់យើងក្នុងនាមស្មេមួយរូបបើកាន់ប៊ីកាលណាហើយដាច់ខាតគឺសរសេររឿងពិតបើទោះបីជាដឹងថាសរសេររឿងពិតបញ្ហាពិតនៅក្នុងសង្គមយើងគ្មានជីវិតរស់នៅក៏ដោយលោកបណ្ឌិតកែមឡៃក៏បានពោលពាក្យទុតិថាពេលខ្ញុំវិភាគម្ដងខ្ញុំមិនដែលគិតថាខ្លួនឯងនៅមានជីវិតនោះទេរីឯកវីម្ចាស់ស្ទឹងសង្កែគង់ប៊ុនឈឿនក៏បានសរសេរទុកដែរថាក្នុងមួយជីវិតឥតប្រាថ្នាអ្វីក្រៅពីសេរីដើម្បីសរសេរបើនិពន្ធតាមតែបញ្ជាគេដូចយកមកជួលដេបិទមិត្តខ្លួនឯងតម្លៃទឹកខ្មៅនៅត្រង់សច្ចៈទោះគុច្រវាក់មិនញញឹតក្រែងបើឃើញភ្លើងហើយបើជាថាផ្សែងគឺក្បត់ខ្លួនឯងមុនក្បត់អ្នកអានកំណាប់នេះវាហាក់ឆ្លុះបញ្ចាំងឲ្យឃើញថាកវីនិពន្ធរូបនេះមិនគំត្រូលដាច់ខាតនៅការសរសេរសំណេរទាំងឡាយណាដែលស្ថិតក្រោមការបង្គាប់បញ្ជាកវីចង់សរសេរលើកឡើងពីបញ្ហានានាដោយគ្មានការគៀបសង្កត់ពីខាងណាមួយឡើយហើយមួយវិញទៀតគឺចង់ទុកជាគំរូល្អមួយសម្រាប់អ្នកនិពន្ធសម្រាប់កវីជំនាន់ក្រោយៗឲ្យមានភាពក្លាហានសរសេរនៅអ្វីដែលជាការពិតដើម្បីឆ្លុះបញ្ចាំងពីតថភាពសង្គមបង្ហាញដល់អ្នកអានឲ្យដឹងថាសម័យកាលនោះរស់នៅយ៉ាងដូចម្ដេចការរីកចម្រើនអ្វីខ្លះពុករលួយអ្វីខ្លះនិងមានភាពយុត្តិធម៌អយុត្តិធម៌អ្វីខ្លះត្រៀមឯកសារខ្លះការសរសេរដោយគំនិតខ្លួនឯងគឺជារឿងល្អតែការសរសេរដោយមានឯកសារយោងថែមទៀតគឺជារឿងសែនល្អមានគំនិតសរសេរដោយខ្លួនឯងគឺជាអ្នកនិពន្ធខ្លាំងហើយតែបើមានឯកសារជំនួយផងនោះនឹងក្លាយជាអ្នកនិពន្ធកាន់តែខ្លាំង
មនុស្សម្នាក់តែងប្រកាន់ខ្ជាប់នៅគំនិតរបស់ខ្លួនឯងថាគំនិតខ្លួនឯងល្អហើយមិនសូវបើកចិត្តទូលាយទទួលយកគំនិតអ្នកដទៃឡើយទោះជាពេលខ្លះគេអុយជាមតិយោបល់ខ្លះក្តីបានត្រឹមតែស្ដាប់ហើយក៏នៅតែរឹងជជែកយកគំនិតខ្លួនឯងដដែលជាស្ដែងដូចក្នុងរឿងសាមកុកឆាវជាមនុស្សចូលចិត្តប្រឹក្សាយោបល់ណាស់តែនៅពេលដែលប្រឹក្សាគំនិតយោបល់ទាំងអស់នោះហើយឆាវបែរជាប្រកាន់យកគំនិតខ្លួនឯងដដែលបើជ្រួលជាសរសេរហើយគួរសរសេរឲ្យអស់សេចក្តីកុំទុកឲ្យអ្នកអានយល់ដោយខ្លួនឯងព្រោះពេលខ្លះគំនិតរបស់អ្នកអានមិនដូចគំនិតអ្នកសរសេរឡើយបើគិតដូចអ្នកសរសេរមិនអីទេតែបើគិតខុសពីអ្នកដែលសរសេរចង់បង្ហាញនោះគឺគ្រោះថ្នាក់បំផុតពេលសរសេរសូមចាប់ផ្ដើមប្រមូលឯកសារពាក់ព័ន្ធជាមួយនឹងអត្ថបទដែលយើងសរសេរឲ្យបានច្រើនព្រោះវាអាចជំនួយក្នុងការសរសេររបស់យើងដោយមិនរអាក់រអួលទន្ទឹមនឹងនេះដែលលោកយងសូដាបានពោលទុកក្នុងសៀវភៅពីអ្នកអានទៅអ្នកសរសេរដែលថាអ្នកសរសេរក៏ត្រូវតែមានភាពឆ្លៀវវៃផងដែរក្នុងការដកស្រង់នៅគំនិតពីសៀវភៅផ្សេងដើម្បីបន្ស៊ីទៅនឹងគំនិតដែលមាននៅក្នុងសៀវភៅដែលខ្លួនកំពុងសរសេរដូច្នេះហើយអ្នកសរសេរគ្រប់រូបមិនត្រូវប្រើស្មារតីនៃការស្រមើស្រមៃរបស់ខ្លួនទាំងស្រុងនោះទេលើកលែងតែប្រឡំលោកមួយគត់ដែលទាមទារឲ្យយើងមានការស្រមើស្រមៃខ្ពស់ក្រៅពីនេះអ្នកសរសេរត្រូវចេះស្វែងរកឯកសារពាក់ព័ន្ធនឹងអត្ថបទដែលខ្លួនកំពុងសរសេរឲ្យបានច្រើនតាមដែលអាចធ្វើទៅបានដើម្បីជៀសវាងការសរសេរដល់ចំណុចណាមួយហើយយើងទើបគំនិតគិតរកអ្វីសរសេរមិនចាញ់ការសរសេរអត្ថបទផ្សេងគឺវាទាមទារឲ្យយើងត្រូវតែមានឯកសារយោងព្រោះវាសំខាន់ខ្លាំងណាស់មិនអាចចោលបានឡើយជាពិសេសគឺការសរសេរអត្ថបទណាដែលទាក់ទងជាមួយប្រវត្តិសាស្ត្រតែម្ដងលុយសំខាន់មានរឿងមនុស្សអាត្មានិយមតែងតែនិយាយថាដើម្បីមានសុភមង្គលលុះត្រាមាន3ចំណុចទី1គឺលុយទី2គឺលុយទី3គឺលុយមនុស្សណាដែលឲ្យតម្លៃលើលុយខ្លាំងពេកមនុស្សនោះនឹងក្លាយទៅជាទាសកររបស់លុយយើងមិនអាចរស់ដោយខ្វះលុយក៏ពិតមែនតែយើងក៏មិនមែនធ្វើជាមនុស្សមុខលុយពេកដែររបស់ខ្លះត្រូវចេះដោយជាមួយលុយយកមកវិញរបស់ខ្លះទីមិនចាំបាច់ទាលុយពេកក៏បានបើក្រឡេកមកមើលសង្គមខ្មែរពីមុនវិញអ្នកស្រុកស្រែចំការដែលរស់នៅភូមិផងរបងជាមួយគ្នាតែងតែមានវប្បធម៌មួយគឺវប្បធម៌នៃការចែករំលែកអ្នកភូមិអាចសុំជីស្លឹកគ្រៃម្ទេសគ្នាបានដោយក្តីរីករាយគ្មានគិតពីលុយនោះទេជួនកាលហុចសំឡងមួយចានឲ្យគ្នាទៅវិញទៅមកផងដែរនេះបង្ហាញឲ្យឃើញថាមនុស្សមានសាមគ្គីភាពនិងមានបេះដូងនៃក្តីស្រឡាញ់និងការចែករំលែកដ៏អស្ចារ្យមួយដែលកម្ររកបាននាពេលបច្ចុប្បន្នប៉ុន្តែបើយើងសម្លឹងមកមើលសង្គមឥឡូវនេះគឺគ្មានរបស់ណាអយទៅទេនោះទេបើមានពិតមែនក៏មានត្រឹមតែតិចតួចប៉ុណ្ណោះមនុស្សសពថ្ងៃងប់ងល់នឹងលុយងប់ងល់នឹងការចង់មានចង់បានខ្លាំងហួសហេតុដល់ថ្នាក់ខ្លាយខ្លួនជាមនុស្សអាត្មានិយមមិនដឹងខ្លួនមានសំណួរមួយដែលចោទឡើងថាតើអ្នកនិពន្ធអាចក្លាយជាអ្នកមានដែរឬទេបើគិតនិពន្ធតែមួយមុខមែនតែនទៅត្បិតថាសង្គមខ្មែរយើងឥឡូវឃើញមានការងើបឡើងវិញនៅការអានសៀវភៅក៏ដូចជាអ្នកនិពន្ធសៀវភៅជាច្រើនក៏ពិតមែនប៉ុន្តែបើទោះបីជាការកើនឡើងនៃអ្នកអានច្រើនយ៉ាងណាក៏ដោយក៏អ្នកនិពន្ធស្រុកយើងមិនងាយនឹងក្លាយជាអ្នកមានបានដែរអ្នកក្រក៏អាចក្លាយជាអ្នកនិពន្ធបានហើយអ្នកមានក៏អាចក្លាយទៅជាអ្នកនិពន្ធបានដូចគ្នាប៉ុន្តែអ្នកនិពន្ធមិនអាចក្លាយជាអ្នកមានបានឡើយព្រោះអ្នកនិពន្ធគឺជាមនុស្សម្នាក់ដែលមានបេះដូងក្តីស្រឡាញ់ចិត្តអាណិតអាសូរនិងចែករំលែកគំនិតរបស់ខ្លួនទៅកាន់អ្នកដទៃដោយគ្មានព្រំដែនកំណត់អ្នកដែលចង់ធ្វើជាអ្នកនិពន្ធគឺមិនគួរធ្វើដើម្បីតែលុយមួយមុខនោះទេគឺត្រូវធ្វើជាមនុស្សម្នាក់ដែលសរសេរចង្អុលបង្ហាញនិងដោះស្រាយបញ្ហានានាជាដើមបើចង់ក្លាយជាអ្នកមានសូមកូនធ្វើជាអ្នកនិពន្ធអីតែបើក្លាយជាអ្នកមានគំនិតចែករំលែកគឺអាចធ្វើបានរឿងលុយសូមគិតត្រឹមតែ 1% ឬ 10% បានហើយដើម្បីយកមកចិញ្ចឹមក្របពាសដល់ក្រៀមស្វិតរបស់យើងតែអ្វីដែលយើងត្រូវគិតនោះគឺការចិញ្ចឹមគំនិតផ្ដល់នូវគតិបណ្ឌិតជាច្រើនឲ្យទៅអ្នកអានដើម្បីឲ្យមានការភ្លឺស្វាងខាងបញ្ញាស្មារតីមានផ្លូវដែលត្រូវដើរមានគោលដៅត្រូវគិត
មានជីវិតរស់នៅដើម្បីជាតិមាតុភូមិមិនមែនដើម្បីបកពួកនិយមណាមួយឡើយធ្វើជាអ្នកជួយបំភ្លឺពន្លឺដ៏អស្ចារ្យបំផុតនៃការអប់រំគឺសៀវភៅហើយសៀវភៅដ៏អស្ចារ្យបំផុតនោះគឺសៀវភៅដែលសរសេរឡើងដោយអ្នកនិពន្ធមានឧត្តមគតិស្នេហាជាតិពិតប្រាកដអ្នកនិពន្ធល្អមេរូបអាចធ្វើឲ្យអ្នកអានជាច្រើនទទួលបានចំណេះដឹងល្អនិងការអភិវឌ្ឍគំនិតស្មារតីបានល្អផងដែរដូចពាក្យមួយឃ្លាដែលគេបានពោលថាតារារះនៅលើមេឃជាច្រើនដួងតែនៅមិនអាចបំភ្លឺពេលរាត្រីបានច្បាស់ចាញ់នឹងដួងចន្ទ្រាតែមួយដួងផងវាអាចបំភ្លឺពេលរាត្រីឲ្យមានពន្លឺបាននេះប្រៀបបាននឹងការមានមិត្តភក្តិជាច្រើនអ្នកតែមិនអាចប្រៀបបាននឹងមិត្តល្អតែម្នាក់បើបែបនេះសំណេរដែលយើងសរសេរចាញ់ផ្សាយទៅទោះបោះពុំក្តីមិនបានបោះពុំក្តីត្រូវតែជាពន្លឺដ៏ត្រចះត្រចង់នៃអ្នកអានសូមគុំគិតថាខ្លួនមិនទាន់ខ្លាចជាអ្នកនិពន្ធហើយសរសេរអ្វីក៏បានអោយតែជាអត្ថបទជួនកាលយើងមិនទាន់ខ្លាចជាអ្នកនិពន្ធក៏ពិតមែនតែសំណេរដែលយើងសរសេរទៅនោះបែរជាត្រូវអ្នកនិពន្ធណាម្នាក់បានឃើញនិងបានអានសំណេរដែលយើងសរសេរហើយគិតពេញចិត្តជាខ្លាំងព្រោះតែទឹកដៃនៃការនិពន្ធរបស់យើងគឺល្អគ្រប់គ្រាន់អាចនឹងទទួលយកបានតែផ្ទុយទៅវិញបើយើងសរសេរអ្វីមួយដែលមិនបានព្រឹត្តព្រែងឬចង់សរសេរអ្វីក៏បាននោះវាអាចនឹងបង្កគ្រោះថ្នាក់ដល់អ្នកអានដែលខ្វះបញ្ញាក្នុងការពិចារណាគំនិតរបស់អ្នកជាមិនខានបើគ្មានគំនិតពិចារណាបញ្ញាក៏មិនកើតឡើងនេះបើតាមទស្សនៈរបស់ខុងជឺដែលជាអ្នកប្រាជ្ញដ៏ល្បីមួយរូបពន្លឺដ៏ល្អបំផុតសម្រាប់បំភ្លឺមាតុភូមិដល់កំសត់របស់អ្នកនេះសូមចាប់ផ្ដើមពីអ្នកផ្ទាល់តែម្ដងទៅព្រោះបើតាមទ្រឹស្ដីព្រះពុទ្ធមានពុទ្ធដីកាលើកឡើងថាពន្លឺទៀនរឹបបណ្ដើមគឺបានដុតបន្តចេញអំពីពន្លឺទៀនតែមួយប៉ុណ្ណោះហើយទៀនដំបូងគេនោះនឹងមិនថមថយធម្មពលឡើយប្រៀបដូចជាសុភមង្គលដូច្នេះដែរវានឹងមិនថមថយធម្មពលទេនៅពេលដែលអ្នកចែករំលែកដល់អ្នកដទៃអញ្ចឹងហើយយើងត្រូវតែដើរតួជាទៀនបំភ្លឺគេដែលដុតបំភ្លឺឲ្យទៅទៀនរឹបប៉ុណ្ដើមទេដើម្បីទៀនរឹបប៉ុណ្ដើមនោះទទួលបានពន្លឺគ្រប់ទៀនហើយព្រះពុទ្ធមានពុទ្ធដីកាថាប្រសិនបើអ្នកយល់ថាអ្នកពុទ្ធជាដើរផ្លូវត្រូវហើយអ្វីដែលអ្នកត្រូវធ្វើបន្តទៀតគឺការបន្តដំណើរទៅមុខរហូតបានសម្រេចដូច្នេះបើអ្នកគិតថាខ្លួនអ្នកមានសមត្ថភាពគ្រប់គ្រាន់សម្រាប់ការធ្វើអំពើល្អហើយនោះរឿងដ៏ធំបំផុតសម្រាប់អ្នកគឺការបន្តដំណើរទៅមុខទៀតរហូតបានសម្រេចដើម្បីក្លាយជាមនុស្សម្នាក់ដែលអាចជួយបំភ្លឺដល់មនុស្សគ្រប់គ្នាបានលុះត្រាតែយើងបានដុតខ្លួនឯងឲ្យមានពន្លឺជាមុនសិនទើបយើងអាចដុតឲ្យអ្នកដទៃទៀតបានហើយកាលណាបើយើងដុតអ្នកដទៃឲ្យឆេះច្រើនកាលណាហើយពន្លឺនឹងគ្រប់ដណ្ដប់ភាពងងឹតវិញម្ដងកាលណាពន្លឺគ្រប់ដណ្ដប់ភាពងងឹតហើយនោះគ្រប់ទីកន្លែងទាំងអស់នឹងភ្លឺចែងចាំងដូចគ្រាប់ពេជ្រដែលចាំងពន្លឺភ្លេកៗអីចឹងដែរជួយជាតិបែបណាប្រទេសជាតិស្ថិតក្នុងសង្គ្រាមត្រូវការកម្លាំងប្រជាជនដើម្បីចាញ់ច្បាំងរីឯប្រទេសជាតិស្ថិតក្នុងសន្តិភាពត្រូវការយុវជនខ្លាំងដើម្បីអភិវឌ្ឍជាតិមានយុវជនដែលចេះស្នេហាជាតិគឺប្រទេសជាតិនឹងមានតែភាពរុងរឿងចម្រុងចម្រើនប៉ុន្តែបើការស្នេហាជាតិរបស់យុវជនប្រកបដោយអវិជ្ជាគ្មានការគិតពិចារណាប្រកាន់បកពួកនិយមគិតតែផលប្រយោជន៍ខ្លួននោះប្រទេសជាតិនឹងកាន់តែអាប់អនបើក្រឡេកមកមើលយុវជនបច្ចុប្បន្នវិញហាក់ដូចជាងប់ងល់នឹងស្នេហាខ្លាំងមែនទែនខ្លះក៏មានស្នេហារហូតភ្លេចការសិក្សាខ្លះក៏មានស្នេហារហូតភ្លេចការងារដោយគិតថាស្នេហារបស់ខ្លួនសំខាន់ជាងអ្វីៗទាំងអស់បើយុវជនចេះតែមានបេះដូងស្នេហាប្រទេសជាតិឲ្យដូចជាស្នេហាប្រុសស្រីវិញនោះមិនដឹងល្អយ៉ាងណាទេតែប្រហែលជាពួកគេមិនបានគិតដល់ចំណុចមួយគឺប្រទេសមានសន្តិភាពស្នេហាប្រុសស្រីក៏ជោគជ័យមានសុភមង្គលតែបើប្រទេសជាតិស្ថិតក្នុងភាពវិវត្តនោះស្នេហារបស់ពួកគេនឹងមិនអាចមានសុភមង្គលបានឡើយជាតិចលាចលមិនមែនជាពេលដែលយើងត្រូវបន្ទោសទៅលើមេដឹកនាំទាំងស្រុងនោះទេប៉ុន្តែវាមកពីភាពរងើយកន្តើយរបស់យុវជនទេតា
យុវជនបើទោះជាគ្មានអ្វីអស្ចារ្យសម្រាប់ជួយកសាងជាតិក៏ពិតមែនតែសូមត្រឹមតែការរៀនសូត្រមានចំណេះដឹងប្រកបដោយក្រមសីលធម៌ប្រកាន់សច្ចធម៌គុណធម៌ជាប់ក្នុងខ្លួនក៏បានដែរពីព្រោះថាបើប្រទេសជាតិមួយមានប្រជាជនដែលមានក្រមសីលធម៌ល្អប្រពៃមានគុណធម៌ស្គាល់អំពើបុណ្យអំពើបាបនោះប្រទេសជាតិមួយនឹងមានតែសន្តិភាពជាយុវជនជាអ្នកសិក្សាបិគឺជាជំរឿនល្អបំផុតសម្រាប់ការជួសជាតិក្នុងប្រទេសដែលមានសង្គ្រាមគេយកផ្លែដើរសម្រាប់ប្រឆាំងតតាំងនឹងអំពើជាចិនពីពួកខ្មាំងសត្រូវតែក្នុងប្រទេសដែលមានសន្តិភាពคล้ายៗឬសន្តិភាពបោកគេប្រើចុងបិចសម្រាប់ប្រឆាំងតតាំងនឹងអំពើបោកប្រាស់គ្រប់ប្រភេទគ្រប់រូបភាពដែលកើតឡើងទៅលើប្រជាជនស្លូតត្រង់ហើយគេក៏ប្រើចុងបិចសម្រាប់ទាមទារយុត្តិធម៌ផងដែរពីព្រោះក្នុងប្រទេសជាតិមួយតែងតែមានរឿងយុត្តិធម៌និងអយុត្តិធម៌ប៉ុន្តែបើអយុត្តិធម៌ច្រើនជាងយុត្តិធម៌យើងក៏ត្រូវតែចេះទាមទាររកយុត្តិធម៌ផងដែរដូច្នេះបើយើងស្ថិតនៅក្នុងស្ថានភាពជាសិស្សជានិស្សិតជាយុវជនដែលស្រឡាញ់ការសិក្សាអាចប្រើបិជាអាវុធមួយសម្រាប់ការប្រឆាំងទាមទារអ្វីមួយដែលយើងចង់បានពីព្រោះពេលខ្លះរឿងខ្លះយើងបានដឹងហើយបានឮក៏ពិតមែនតែយើងមិនអាចនិយាយបានឡើយព្រោះជាប់គាំងនឹងរនាំងសង្គម